ម្មវិធីនេះឧបត្ថម្ភធំដោយក្រុមហ៊ុនទេសចរ Nailin Star Nailin Star មានរៀបចំដំណើរកំសាន្តក្នុងស្រុកក្រៅប្រទេសកក់សម្បត្តិយន្តហោះធ្វើប៉ាសពតធ្វើវីសាតវីសាកក់បន្ទប់សន្តាគារនិងជួលរថយន្ត Nailin Star ជាដៃគូដំណើរកំសាន្តដ៏ល្អឥតខ្ចោះរបស់លោកអ្នក Nailin Star បម្រើសេវាចិញ្ចឹមពីបេះដូង